បាទលោកអ្នកនាងជាទីមេត្រីក្នុងខណ្ឌដែលក្រុមការងារឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកំពុងរងចាំភ្លើងខៀវពីក្រសួងមហាផ្ទៃដើម្បីបន្តសហការសង្គ្រោះជនភៀសខ្លួនមុងតាញ៉ាដែលកំពុងសំងំលាក់ខ្លួននៅក្នុងព្រៃខេត្តរតនគិរីនោះមានជនមុងតាញ៉ាមួយក្រុមថ្មីទៀតមានគ្នា 5នាក់បានប្រតិបត្តិការស្វែងរកកន្លែងលាក់ខ្លួនក្រុមមុងតាញ៉ាការពីថ្ងៃទី25ខែកុម្ភៈនឹងបានរកឃើញកន្លែងលាក់ខ្លួនមុងតាញ៉ាពីក្រុមមួយក្រុមមានគ្នា 5នាក់និងមួយក្រុមទៀតមានគ្នា 6នាក់ដែលបានលាក់ខ្លួនក្នុងព្រៃប្រមាណ 20សប្តាហ៍កន្លងទៅក្នុងប្រតិបត្តិការនេះប៉ូលីសចាប់បានមុងតាញ៉ាបួននាក់ចំណែកសមាជិកក្រុមនេះផ្សេងទៀតបានរត់រួចខ្លួន មន្ត្រីក្រមមើលស៊ីមនុស្សសមាគមអាថុកខេត្តរតនគិរីលោកឆៃធីមានប្រសាសន៍បញ្ជាក់ថាប៉ូលីសមូលដ្ឋាននៅតែបន្តដាក់កម្លាំងឃ្លាំមើលសកម្មភាពអ្នកភូមិដែលគេសង្ស័យថាជាអ្នកជួយអ្នកបំពួននិងផ្ដល់ស្បៀងអាហារដល់មុងតាញ៉ានិងបន្តស្វែងរកកន្លែងអ្នកខ្លួនរបស់មុងតាញ៉ាក្នុងព្រៃលោកឆៃធីអធិប្បាយថាការហៅចូលកាន់តែច្រើននៃក្រុមមុងតាញ៉ាធ្វើឲ្យមានបញ្ហាចោទពាក់ព័ន្ធចម្រុកអ្នកខ្លួននិងកង្វះស្ប
ជនភៀសខ្លួននឹងការបដិលក្រុមមុងកញ្ញា8នាក់នេះធ្វើឲ្យទួលលេខមុងកញ្ញាកំពុងលាក់ខ្លួនក្នុងព្រៃខេត្តរតនគិរីការដល់43នាក់ចាប់តាំងពីឆ្នាំ2014រហូតបច្ចុប្បន្នមានមុងកញ្ញា8នាក់ត្រូវបានក្រុមស៊ីនូអង្គការសហប្រជាជាតិសង្គ្រោះពីក្នុងព្រៃខេត្តរតនគិរីនាំទៅទីក្រុងភ្នំពេញនិងបានចុះបញ្ជីកំណត់អត្តសញ្ញាណជនភៀសខ្លួននៅក្រសួងហាផ្ទៃដោយឡែកមានមុងកញ្ញា9នាក់ ត្រូវបានអាជ្ញាធរខេត្តរតនគិរីចាប់បញ្ជូនទៅប្រទេសវៀតណាមក្រុមហាត់ផលជាអន្តរប្រវេសន៍ខុសច្បាប់ខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី